បាទលោកនាងជាទីមេត្រីពលរដ្ឋអូស្ត្រាលីជាង100នាក់នៅតាមបណ្ដារដ្ឋមួយចំនួននៃប្រទេសអូស្ត្រាលីដាក់លិខិតរួមគ្នាមួយទៅរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop នៅថ្ងៃទី13ខែកញ្ញាកក្ដានេះសំទុះខែសីហានេះដើម្បីជំរុញឲ្យរដ្ឋាភិបាលអូស្ត្រាលីស្កល់ទោសរបបលោកហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការដាក់លិខិតរួមគ្នានេះធ្វើឡើងនៅមុនជំនួបថ្ងៃទី15ខែសីហារវាងអ្នកស្រី Julie Bishop និងកញ្ញាកឹមមនោវិជ្ជាកូនស្រីច្បងរបស់លោកកឹមសុខាដែលកំពុងតស៊ូមតិនិងជំរុញឲ្យសហគមន៍អន្តរជាតិគុំទទួលស្គាល់រដ្ឋាភិបាលដែលបង្កើតឡើងដោយលោកហ៊ុនសែនលិខិតចុះថ្ងៃទី12សីហាដែលមានហត្ថលេខាពលរដ្ឋអូស្ត្រាលីជាង100នាក់បានសរសេរថាការដែលរដ្ឋាភិបាលអូស្ត្រាលីគ្រាន់តែបង្ហាញនៅក្តីបារម្ភចំពោះអ្វីដែលបានកើតមានឡើងនៅកម្ពុជានេះគឺនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេពួកគេចង់ឃើញរដ្ឋាភិបាលអូស្ត្រាលីមានវិធានការជាក់លាក់ដូចជាធ្វើតាមសហរដ្ឋអាមេរិកដោយបង្កកទ្រព្យសម្បត្តិនិងឈប់ផ្តល់ទិដ្ឋាការដល់សមាជិកជាន់ខ្ពស់នៃរបបលោកហ៊ុនសែនជាពិសេសជនដែលជាប់ពាក់ព័ន្ធនឹងអំពើល្មើសច្បាប់នៅក្នុងប្រទេសអូស្ត្រាលីដោយចេញសេចក្តីថ្លែងការណ៍ស្កោតទោសលោកហ៊ុនសែនដែលមិនគោរពសេរីភាពតាមបែបប្រជាធិបតេយ្យព្រមទាំងប្រើប្រាស់យន្តការអាស៊ានដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនលិខិតដដែលនេះបន្តថាពលរដ្ឋអូស្ត្រាលីដែលខ្វល់ខ្វាយពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជានឹងមិនបញ្ឈប់ការទាមទាររបស់ពួកគេត្រឹមតែការសរសេរលិខិតនេះទេប្រសិនបើរដ្ឋាភិបាលអូស្ត្រាលីមិនព្រមចាត់វិធានការសមស្របណាមួយក្នុងការថ្កោលទោសរបបលោកហ៊ុនសែននោះបាទពួកគេក៏លើកឡើងដែរថានឹងបន្តគៀកគោការគាំទ្រពីពលរដ្ឋអូស្ត្រាលីផ្សេងទៀតដើម្បីបង្ហាញសាមគ្គីភាពជាមួយសហគមន៍ខ្មែរនៅក្នុងប្រទេសអូស្ត្រាលីហើយនឹងជួបជាមួយតំណាងរាស្ត្រនៃរដ្ឋដែលពួកគេរស់នៅដើម្បីធានាថាបញ្ហាប្រជាធិបតេយ្យនៅកម្ពុជានៅតែស្ថិតនៅក្នុងរបៀបវិរៈនៃរដ្ឋាភិបាលអូស្ត្រាលីបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងដំណើរការធ្វើយុទ្ធនាការនៅប្រទេសអូស្ត្រាលីនេះដែរសមាជិកសភាអូស្ត្រាលីមកពីគណៈបកពលករលោក Julian Hill នៃរដ្ឋ Victoria ជំរុញឲ្យរដ្ឋាភិបាលអូស្ត្រាលីបិទទិដ្ឋាការនិងបង្កកទ្រព្យសម្បត្តិមន្ត្រីរបបលោកហ៊ុនសែនដោយសារតែការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាថ្លែងនៅក្នុងសម័យប្រជុំសភាអូស្ត្រាលីនៅថ្ងៃទី13សីហានេះលោក Julian Hill លើកឡើងថាពេលវេលាគឺមកដល់ហើយដែលរដ្ឋាភិបាលអូស្ត្រាលីត្រូវតែបង្ហាញចំហដាច់ខាតពាក់ព័ន្ធនឹងវិបត្តិនយោបាយនៅកម្ពុជាIt's time to firstly examine sanctions. ឥឡូវនេះគឺវាដល់ពេលហើយទីមួយគឺយើងត្រូវស្វែងរកវិធីដាក់ទណ្ឌកម្មដូចជារឹតបន្តឹងក្នុងការផ្តល់វីសានិងការបង្កកទ្រព្យសម្បត្តិទៅលើសមាជិកនៃរបបលោកហ៊ុនសែននិងក្រុមគ្រួសាររបស់ពួកគាត់ក្នុងករណីនេះអូស្ត្រាលីមានទួនាទីសំខាន់ណាស់ព្រោះថាអ្នកទាំងអស់នោះមានតំណែងតំណងយ៉ាងជិតស្និទ្ធទៅនឹងប្រទេសអូស្ត្រាលីយើងត្រូវតែសហការគ្នាជាមួយនឹងប្រទេសដទៃទៀតហើយបង្ហាញពីភាពជាអ្នកដឹកនាំរបស់យើងជាថ្មីទៀតបាទលោក Julian Hill ហៅអ្វីដែលកំពុងកើតឡើងនៅកម្ពុជានេះថាជាសញ្ញាបង្ហាញពីមរណភាពនៃប្រជាធិបតេយ្យដែលអូស្ត្រាលីមិនត្រូវឈរអាប់ដៃមើលនិងត្រូវលែងលោករោគវិធានការយ៉ាងណានិងវិធីសាស្ត្រនានាដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនធ្វើយ៉ាងណាឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញលោកក៏បានស្នើកោះហៅប្រទេសជាលោកបាទសំទោសលោកក៏បានស្នើឲ្យមានការកោះហៅប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលកាលនោះមានមន្ត្រីជាន់ខ្ពស់របស់ប្រទេសអូស្ត្រាលីម្នាក់ដែលបានចូលរួមគឺអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនៃគណៈបកពលករគឺលោក Gareth Evans មិនតែប៉ុណ្ណោះលោក Julian Hill ស្នើឲ្យប៉ូលីសអូស្ត្រាលីចាត់ការលើមន្ត្រីឬក៏មនុស្សរបស់របបលោកហ៊ុនសែនមួយចំនួនដែលកំពុងរកស៊ីខុសច្បាប់នៅលើទឹកដីអូស្ត្រាលីផងដែរWe need to ask the AFP and Austrac. យើងត្រូវតែស្នើឲ្យប៉ូលីសសហព័ន្ធអូស្ត្រាលីនិងទីភ្នាក់ងារស៊ើបការសម្ងាត់ហិរញ្ញវត្ថុរបស់យើងបើកការស៊ើបអង្កេតតាមច្បាប់ស្ដីពីការលាងលុយកខ្វក់ទៅលើរាល់ការចោទប្រកាន់ទាំងអស់ដែលត្រូវបានផ្សព្វផ្សាយដោយទូរទស្សន៍ Al Jazeera. យើងត្រូវតែមើលថាតើកម្មវិធីដំឡាភាពនិងអធិបុលបរទេសរបស់យើងហ្នឹងអាចលាតត្រដាងពីក្រុមគាំទ្ររបបលហ៊ុនសែនដែលកំពុងតែប្រតិបត្តិការនៅក្នុងប្រទេសអូស្ត្រាលីបានដែរឬអត់បាទលោក Julian Hill ក៏ស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីពិនិត្យមើលឡើងវិញនៅរាល់ជំនួយដែលផ្ដល់ឲ្យដល់របបលោកហ៊ុនសែន We need to review the focus ជំនួយមនុស្សធម៌និងជំនួយអង្គការសង្គមស៊ីវិលយើងមិនត្រូវកាត់ផ្ដាច់ទេក៏ប៉ុន្តែមិនត្រូវផ្ដល់ជំនួយដល់របបលោកហ៊ុនសែនទៀតឡើយយ៉ាងហោចណាស់រដ្ឋាភិបាលក៏ត្រូវតែសុំទោសនិងសន្យាថាឈប់ចុះហត្ថលេខាលើកិច្ចព្រមព្រៀងបញ្ជូនជនភៀសខ្លួនដល់កខ្វក់នោះតទៅទៀតហើយរដ្ឋាភិបាលអូស្ត្រាលីឈប់បញ្ជូនអគ្គរដ្ឋទូតរបស់ខ្លួននឹងទៅជុលកៅជាមួយនឹងលោកហ៊ុនសែនតទៅទៀតដែរ
បាទលោក Julian Hill ហៅការបោះឆ្នោតនឹងជ័យជំនះរបស់លោកហ៊ុនសែននេះថាជាជ័យជំនះខ្លាំងខ្លាយដោយសារតែគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិត្រូវបានហាមឃាត់មិនឲ្យចូលរួមប្រកួតប្រជែងមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខានៅជាប់ឃុំនៅលាក់នៅឡើយហើយប្រព័ន្ធផ្សព្វផ្សាយនិងក្រុមអង្គការសង្គមស៊ីវិលត្រូវបានបំបិទសិទ្ធិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏មិនអាចជឿទុកចិត្តបានខណៈដែលប្រជាពលរដ្ឋត្រូវបានរំលោភបំពានពីសំណាក់របបលោកហ៊ុនសែនដែលបានគំរាមពួកគាត់ថានឹងមានសង្គ្រាមស៊ីវិលបើសិនជាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតជាដើមបាទអាស៊ីសេរីនៅមិនទាន់អាចសុំប្រតិកម្មតបពីខាងរបបលោកហ៊ុនសែនបាននៅឡើយទេតើតើនឹងការស្នើឡើងរបស់តំណាងរាស្ត្រអូស្ត្រាលីរូបនេះនៅថ្ងៃទី13ខែសីហានេះក៏ប៉ុន្តែមន្ត្រីរបបលោកហ៊ុនសែនតែងតែអះអាងជាប្រចាំថាបញ្ហានយោបាយខ្មែរគឺជារឿងរបស់ខ្មែរដែលគ្មានបរទេសណាមានសិទ្ធិលូកដៃនៅក្នុងរឿងនេះនោះទេបាទលោកនាងជាទីមេត្រីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃសុក្រទី10ខែសីហាបានប្រកាសតែងតាំងលោក Patrick Murphy ដែលបច្ចុប្បន្នជាឧបការីរងនៃរដ្ឋមន្ត្រីក្រសួងការបរទេសនៃក្រសួងការបរទេសសហរដ្ឋអាមេរិកឲ្យធ្វើជាឯកអគ្គរដ្ឋទូតថ្មីរបស់អាមេរិកប្រចាំប្រទេសកម្ពុជាជំនួសលោក William Hay ដែលត្រូវបានចាប់អាណត្តិនាពេលខាងមុខឆាប់ៗនេះបាទលោក Patrick Murphy ធ្លាប់បានមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសារក្នុងនាមជាមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសសហរដ្ឋអាមេរិកហើយបានរិះគន់រដ្ឋាភិបាលកម្ពុជាដែលបានចាប់ខ្លួនលោកកឹមសុខាដែលជាមេដឹកនាំគណៈបកប្រឆាំងដាក់ពន្ធនាគារហើយរំលាយគណៈបកសង្គ្រោះជាតិលោកថ្លាក់លោកបានថ្លែងនៅពេលនោះដែលបានស្នើឲ្យប្រទេសកម្ពុជាវិលត្រឡប់ទៅរកផ្លូវលទ្ធិប្រជាធិបតេយ្យឡើងវិញលោកគឺជាមន្ត្រីជាន់ខ្ពស់អាមេរិកមុនគេដែលចុះទៅបំពេញទស្សនកិច្ចនៅកម្ពុជាភ្លាមៗក្រោយរបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិចោលបាទលោកផៃសិផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាការតែងតាំងឯកអគ្គរដ្ឋទូតថ្មីនេះបញ្ជាក់ថាសហរដ្ឋអាមេរិកទទួលស្គាល់រដ្ឋាភិបាលថ្មីអាណត្តិទី6នេះហើយលោកក៏សង្ឃឹមថាប្រទេសទាំងពីរនឹងមានទំនាក់ទំនងកាន់តែរឹងមាំឡើងវិញបាទទោះបីជាយ៉ាងណាក៏ដោយលោកសូចន្ទថាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយបានថ្លែងថាទោះបីជាមានការតែងតាំងឯកអគ្គរដ្ឋទូតថ្មីនេះក៏ដោយក៏ស្ថានទូតសហរដ្ឋអាមេរិកនៅតែដើរតាមគោលនយោបាយនៃក្រសួងការបរទេសសហរដ្ឋអាមេរិកដដែលលោកនាងជាទីមេត្រីមន្ត្រីឃ្លាំមើលការបោះឆ្នោតថារបបថ្មីរបស់លោកហ៊ុនសែននឹងអាចប្រឈមនឹងបញ្ហាស្របច្បាប់ដោយសារតែការរៀបចំការបោះឆ្នោតដ៏ចម្រូងចម្រាសនិងលទ្ធផលនៃការបោះឆ្នោតរងការខកចិត្តយ៉ាងខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីផ្នែកអង្គការជាន់ខ្ពស់របស់អង្គការ Confrel លោកកងសវាងថាជារូបភាពការរៀបចំនិងប្រព្រឹត្តទៅនៃការបោះឆ្នោតលើកនេះមានភាពល្អប្រសើរជាងមុនច្រើនតាមបែបនីតិវិធីតែប៉ុណ្ណោះបាទក៏ប៉ុន្តែលទ្ធផលនៃការបោះឆ្នោតនេះគ្មានស្ថាប័នឯករាជ្យណាឃ្លាំមើលការបោះឆ្នោតអាចបញ្ជាក់អំពីភាពពិតប្រាកដបាននោះឡើយបាទឥឡូវនេះខ្ញុំនឹងសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកកនសវាងតាមប្រព័ន្ធ Skype វីដេអូ Skype ដូចតទៅបាទសូមជម្រាបសួរលោកកនសវាងបាទបាទសូមជម្រាបសួរបាទបាទលោកកនសវាងយើងដឹងហើយថាចង់ឬក៏មិនចង់លទ្ធផលនៃការបោះឆ្នោតបានត្រៀមនឹងចេញមកហើយហើយលទ្ធផលផ្លូវការក៏គ្រងនឹងកោចបោះគ្រងនឹងប្រកាសនៅថ្ងៃទី15ខែសីហានេះដែរតើធ្វើយ៉ាងម៉េចឲ្យគេដឹងឯងគេឯងដឹងថាលទ្ធផលនេះជាលទ្ធផលពិតប្រាកដបានបាទបាទសូមអរគុណហើយសូមជម្រាបលោកស្រីតាមដានវិទ្យុស៊ីត្រៃទាំងអស់ផងដែរបាទតាមពិតទៅតកតរឿងលទ្ធផលឆ្នោតនេះបាទគឺយើងបានដឹងហើយថាมันមានសង្គមស៊ីវិលនេះដែលអាយក្រិតសម្រាប់ធ្វើការឃ្លាំមើលហើយក៏ដូចជាមិនមានស្ថាប័នអន្តរជាតិដែលជាអ្នកជំនាញលោកបានចូលរួមការសង្កេតទីដែរអញ្ចឹងអ្វីដែលជាការបញ្ជាក់អាយក្រិតភាពនៅក្នុងតកតងជាមួយនឹងលទ្ធផលនៃការបោះឆ្នោតនេះគឺទី1មានតែអង្គការដែលឬក៏ស្ថាប័នដែលលោកបានចូលរួមនៅក្នុងការបោះឆ្នោតនេះហើយជាពិសេសគេគឺថាមានតែគណៈបកយោបាយណែដែលលោកបានចូលរួមប្រគល់ប្រជ័យហ្នឹងគឺជាអ្នកដែលបង្ហាញអំពីភាពស្របច្បាប់ឬក៏បង្ហាញអាចទទួលយកបានឬមិនទទួលយកបានគឺសំខាន់លើស្ថាប័ននៅដែលនៃការចូលរួមហ្នឹងបាទសម្រាប់ដែលស្ថាប័នទាំងឡាយដែលមិនមានការចូលរួមគឺថាมันអាចបញ្ជាក់អំពីថាលទ្ធផលនោះយ៉ាងណាគឺថាมันអាចបញ្ជាក់បានទេដោយសារតែมันមានការតាមដានឬក៏តាមឃ្លាំមើលអំពីដំណើរការនេះបាទបាទ
អរគុណលោកក្រុងស្វាន់ខ្ញុំចង់ដឹងថាប្រសិនបើគណៈបកមួយចំនួនដែលចូលរួមនៅក្នុងការបោះឆ្នោតសិតតែត្រូវបានគេចោទថាជាគណៈបកដែលចូលរួមដើម្បីតែបង្ក្រប់កិច្ចតែប៉ុណ្ណោះហើយអ្នកដែលពាក់ព័ន្ធហ្នឹងក៏ដូចនេះដែរថាតើពលរដ្ឋខ្មែរខ្លួនឯងដែលជាអ្នកបានចូលរួមឬមិនបានចូលរួមនោះគួរធ្វើយ៉ាងដូចម្តេចដែរពាក់ព័ន្ធនឹងការទទួលស្គាល់ភាពស្របច្បាប់នៅក្នុងការបោះឆ្នោតនេះបាទសំខាន់ជាងគេនៅក្នុងចំណុចនេះគឺយើងដឹងហើយថាដំណើរការបោះឆ្នោតបានបញ្ចប់ទៅហើយហើយលទ្ធផលទាំងឡាយគូនឹងត្រូវបានប្រកាសស្ពលភាពជាផ្លូវការនិយាយរួមមានន័យថាអង្គវាអាចខ្លាញ់ទៅជាបាយទៅហើយអញ្ចឹងអ្វីពេលគ្រប់យ៉ាងគឺថាมันអាចថយក្រោយវិញបានទេបាទអញ្ចឹងមានតែការបញ្ជាក់ណាមានការតាមដានបន្តទៀតអំពីបញ្ហាទាំងអស់នេះជាពិសេសគឺមានន័យថាប្រហែលថ្ងៃខាងមុខទៀតរដ្ឋាភិបាលថ្មីនឹងប្រកាសឡើងចូលប្រសិទ្ធភាពហើយអញ្ចឹងអ្វីៗគ្រប់យ៉ាងគឺមានន័យថាវាស្ថិតនៅលើការជជែកណាគិតមានន័យថាជាបញ្ហាដែលរដ្ឋាភិបាលថ្មីត្រូវតែធ្វើបន្តទៀតដើម្បីបង្ហាញទៅឲ្យមានការទុកចិត្តទៅដល់ប្រជាពលរដ្ឋយើងនឹងហើយបាទគឺអត់មានអ្នកណាអាចទៅបញ្ជាក់បានទេបាទបាទលោកកូនសវណ្ណចោះចំពោះពាក់ព័ន្ធនឹងបញ្ហាប្រឈមវិញនៃរដ្ឋាភិបាលមួយដែលកើតចេញពីរដ្ឋាភិបាលដែលភាពស្របច្បាប់នៃរដ្ឋាភិបាលនោះកំពុងតែរងភាពចម្រូងចម្រាសឬក៏មានភាពសពិចពលថាតើនឹងប្រឈមនឹងបញ្ហាអ្វីខ្លះប្រសិនបើលទ្ធផលនៃការបោះឆ្នោតបង្ហាញថាគណៈបកប្រជាជនកម្ពុជាមានគ្រប់គ្រងអាសនៈទាំងអស់នៅក្នុងរដ្ឋសភានោះបាទយើងដឹងហើយថាកន្លងមកបើយើងនិយាយអំពីរដ្ឋាភិបាលវិញគឺថាមានគណៈបកជា2យ៉ាងណាគូ2បានចូលរួមដូចជាទឹកក្នុងឆ្នាំ2013កន្លងមកមានគណៈបក2បានចូលរួមដែលមានន័យថាមានអសនៈក្នុងរដ្ឋសភាអញ្ចឹងគណៈបកទាំងពីរនេះគឺថាមានគណៈបកប្រជាជននិងគណៈបកអតីតសង្គមសង្គមជាតិបានតែចែកគ្នាមានកិច្ចការងារខ្លះគឺថាមានការដេញដោលគេថាអាចមានការផ្ទៀងផ្ទាត់គ្នាអំពីបញ្ហាដែលកើតឡើងក៏ប៉ុន្តែយើងមើលនៅក្នុងណាត់នេះបើដំណើរការនៃការរៀបចំនេះគឺបើពាក់ព័ន្ធទៅមើលលទ្ធផលយើងឃើញថាគណៈប្រជាជនលោកនឹងទទួលបានគ្រប់ចំនួនហើយបើសិនជាតកតងនៅលទ្ធផលបឋមគឺថា125អាសនៈហ្នឹងគឺមានតែរដ្ឋាភិបាលតែមួយទេអញ្ចឹងយើងដឹងហើយថា125នេះគឺលោកទទួលខុសត្រូវលើខ្លួនឯងមានន័យថាស្អ្វីៗលោកអាចសម្រេចខ្លួនឯងដោយសារតែលោកមានគេហៅសម្លេងនឹងលើសលុបបាទលើសលុបនៅក្នុងការសម្រេចក្នុងការធ្វើអ្វីមួយអញ្ចឹងទាំងរដ្ឋាភិបាលទាំងសភាទាំងប្រសិទ្ធភាពគឺថាមានតែគណៈបកលោកទេអញ្ចឹងលោកមានន័យថាលោកមានសិទ្ធិសម្រេចគ្រប់បែបយ៉ាងទាំងអស់នៅក្នុងការអភិវឌ្ឍនៅក្នុងការធ្វើអ្វីគ្រប់យ៉ាងក៏ប៉ុន្តែទោះបីយ៉ាងណាយើងឃើញហើយថាមុនការបោះឆ្នោតមានការជំរុញចម្ងល់ខ្លះអំពីសហគមន៍អន្តរជាតិដែលបានដែលមានស្វ័យថ្លៃការដែលមានការលើកឡើងរហូតដល់ក្រោយការបោះឆ្នោតនេះក៏មានស្ថាប័នផ្សេងៗចំនួនជាង10ដែរបាទដែលលោកបានបង្ហាញអំពីចេញស្វ័យថ្លៃការតកតងនឹងការបោះឆ្នោតនៅកម្ពុជានេះអញ្ចឹងមានន័យថារដ្ឋាភិបាលគឺចុងក្រោយនេះគឺថាមានតែរដ្ឋាភិបាលទេលោកខំប្រឹងប្រែងណាសម្រាប់ទៅជួយជាមួយសហគមន៍ជាតិនិងអន្តរជាតិនេះដើម្បីដោះស្រាយបញ្ហាដែលកើតមានឡើងដែលរដ្ឋាភិបាលថ្មីលោកនឹងទទួលសម្រាប់ធ្វើការកិច្ចការងារទាំងអស់នេះបាទបាទសំណួរចុងក្រោយរបស់ខ្ញុំលោកកូនសវណ្ណថាតាត្រូវដោះស្រាយយ៉ាងណាដែរហើយអ្វីទៅជាអនុសាសន៍របស់លោកក្នុងការដោះស្រាយកំឲ្យមានចំនួនក្រោយពីការបោះឆ្នោតហើយនឹងបន្តអូបន្លាយរវាងនយោបាយខ្មែរនិងខ្មែរជាបន្តហើយគណៈដែលក្រុមបរទេសលោកខាងលិចឬក៏លោកខាងកើតនឹងមានចំហផ្ទុយគ្នាគឺមួយគ្រប់ត្រមិនគ្រប់ត្រនោះបាទចំណុចដែលសំខាន់នឹងគឺថាអ្វីដែលជាប្រតិកម្មណែអ្វីដែលជាការដែលការតិចគ្នាដែលមានកន្លងមកដែលគិតថាវាមិនអាចជាចំណុចមួយក្នុងការត្រូវរើគ្នានេះយល់ឃើញថារដ្ឋាភិបាលគួរតែមានការតិចជាពិសេសរឿងដែលសំខាន់នោះគឺរឿងពាក់ព័ន្ធរឿងបញ្ហាស្ថានភាពនយោបាយឯងអញ្ចឹងបើសិនជាមានការដោះស្រាយអំពីបញ្ហាស្ថានភាពនយោបាយហើយមានការតិចគ្នាជាមួយនឹងរឿងអ្នកនយោបាយហើយនឹងនយោបាយព្រមទាំងសហគមន៍ជាតិយើងឃើញថាស្អីស្អីវានឹងអាចមានដំណើរការឡើងវិញសម្រាប់កិច្ចការងារក្នុងការដោះស្រាយមានថាទោះបីមកដល់ប៉ុណ្ណេះក៏ដោយ
អ្វីដែលខ្ញុំអាចដឹងបានមានន័យថាសហគមន៍ជាតិសហគមន៍អន្តរជាតិក៏លោកនៅតែមានការបើកផ្លូវដែរបាទមិនទាន់បានសម្រេចនៅឡើយបើតាមរយៈការស្ដីថ្លែងការផ្សេងផ្សេងនេះគឺថានៅតែមានឱកាសសម្រាប់ជជែកគ្នាក៏ប៉ុន្តែបើសិនជាស្ថានភាពឬក៏សភាពការនេះនៅតែបន្តអបឡាយទៀតមានន័យថាបញ្ហាទៅខាងមុខរដ្ឋាភិបាលអាចប្រឈមនឹងចំណុចមួយចំនួនទាក់ទងរឿងសេដ្ឋកិច្ចអីប៉ុន្តែទុកនេះសង្ឃឹមថារដ្ឋាភិបាលសម្រាប់ខ្ញុំនេះនៅតែមានសុតិធិនិយមថារដ្ឋាភិបាលក៏ដូចជានយោបាយនៅតែមានការចរចានឹងជជែកគ្នាព្រោះខ្ញុំគិតឃើញថាយើងមិនអាចអស់បន្លាយអំពីស្ថានភាពនយោបាយរបស់ប្រទេសយើងអាចឲ្យមានចម្រិតមួយដែលលើសពីនឹងតទៀតទេបាទសង្ឃឹមថានឹងមានការជជែកបាទអរគុណច្រើនលោកកនសវណ្ណបានចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទបាទសូមអរគុណលោកលាបាទបានលោកនាងប្រិមិត្តជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបពប្រឆាំងក្រុងចូលសួរសុខទុក្ខសកម្មជននយោបាយដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរនៅរសៀលថ្ងៃទី22ខែសីហាខាងមុខនេះបានតំណាងរាជគណៈបាសង្គ្រោះជាតិលោកអ៊ូចន្ទរតឲ្យដឹងនៅរសៀលថ្ងៃទី13សីហាថាខាងពន្ធនាគារបានអនុញ្ញាតឲ្យលោកនិងសហការីអាចចូលសួរសុខទុក្ខពួកគេនៅក្នុងពន្ធនាគារបានដោយមិនចាំបាច់ដាក់ពាក្យស្នើសុំដោយការពីពេលមុននោះទេបាទលោកអ៊ូចន្ទរតអះអាងថាលើកនេះជាលើកទី1ហើយដែលមានសញ្ញាភ្លើងខៀវពីខាងពន្ធនាគារព្រៃសរពួកយើងចង់ដឹងពួកគាត់ការរស់នៅនឹងវាចាំមិនជាមិនទៅក្នុងពន្ធនាគារនឹងលោកនេះយើងស្នើ5អ្នកទៀតហើយចាំមើលគេអនុញ្ញាតប្រមាណខ្ញុំនឹងដាក់លិខិតស្នើមុនគេបានប្រាប់មកខ្ញុំតើថាខ្ញុំមិនបាច់ដាក់លិខិតស្នើក្នុងនាមជាបាក់ជាមន្ត្រីអីទេព្រោះយើងអត់មានទៀតដូច្នេះយើងទៅក្នុងនាមជាប្រតក្នុងនាមមិត្តភក្តិអញ្ចឹងមិនបាច់ដាក់លិខិតទេប៉ុន្តែខ្ញុំនៅតែស្នើដាក់លិខិតទៅមុនដើម្បីឲ្យគេដឹងថាយើងបានទៅហើយគេអាចសម្រួលឲ្យយើងបានចូលជួបត្រឹមត្រូវបានបាទបើតាមគម្រោងលោកអ៊ូចន្ទរតនិងក្រុមមន្ត្រីគណៈបាសគ្រោះជាតិមួយចំនួនគ្រងនឹងចូលសួរសុខទុក្ខនៅរសៀលថ្ងៃទី22សីហាក្រោយពីបញ្ចប់ការឃ្លាំមើលសវនាការលើសំណុំរឿងលោកកឹមសុខានៅព្រឹកថ្ងៃដដែលនេះគឺដើម្បីរងចាំមើលខ្លាចក្រែងខាងតឡាកាដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញបាទអាស៊ីសេរីពុំទាន់អាចតាក់ទងអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃបាននៅឡើយទេដើម្បីសាកសួរព័ត៌មានបន្ថែមជុំវិញបញ្ហានេះនៅថ្ងៃទី13ខែសីហានេះដោយសារតែទូរស័ព្ទរបស់លោកពុំអាចទទួលតាក់ទងបានអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់លើកឡើងថាសញ្ញាភ្លើងខៀវពីខាងពន្ធនាគារនេះគឺដោយសារតែរបបរបស់លោកហ៊ុនសែនមានការប្រួយបារម្ភពីសម្ពាធរបស់សហគមន៍អន្តរជាតិបាទអ្នកវិភាគរូបនេះមានជំនឿថាអាចនឹងមានការកាត់បន្ថយកម្ដៅនយោបាយបានមួយកម្រិតក្រោយការចូលជួបនៅពន្ធនាគារនេះបាទលោកនាងជាទីមេត្រីជុំវិញការបោះឆ្នោតដល់ជំរងចម្រាស់និងរងការខកចិត្តយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិនេះដែរពលរដ្ឋខ្មែរអាមេរិកនិងជាអភិបាលរងក្រុងលូវែលលោកនួនវាសនារំពឹងថាខាងក្រុមប្រឹក្សាក្រុងលូវែលដែលមានសមាជិក9រូបនឹងគ្រប់គ្រងសេចក្តីព្រៀងច្បាប់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនដែលសភាអាមេរិកទើបអនុម័តរួចរាល់នេះបាទលោកនួនវាសនាក៏កំពុងធ្វើសំណើមួយទៅសាលាក្រុងលូវែលដើម្បីបញ្ជូនលិខិតគ្រប់គ្រងផ្លូវការមួយទៅសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋ Massachusetts ដើម្បីពន្យឺនការអនុម័តច្បាប់ឲ្យបានឆាប់រហ័សបាទលោកក៏គ្រោងយកសំណើនេះទៅដាក់ជូនទៅសាលាក្រុងនៅថ្ងៃអង្គារស្អែកនេះដែរបាទឥឡូវនេះខ្ញុំនឹងសម្ភាសលោកនួនវាសនាផ្ទាល់ពីទីក្រុងលូវែលតាមទូរស័ព្ទដូចតទៅបាទជំរាបសួរលោកនួនវាសនាបាទបាទជំរាបសួរបងអូនអីក៏សូមជំរាបសួរបងអូនខ្មែរទាំងអស់ជាគ្រប់បាទបាទលោកនួនវាសនាតើអាចបញ្ជាក់ពីគោលបំណងនៃការសុំសាលាក្រុងលូវែលដើម្បីគ្រប់គ្រងការផ្ដល់ឲ្យមានការអនុម័តច្បាប់ HR 5754នេះឲ្យបានឆាប់រហ័សនោះថាយ៉ាងម៉េចដែរបាទបាទបញ្ជាក់ទៅតកតងនឹងច្បាប់5754ហ្នឹងគឺយើងឃើញហើយថាព្រឹកសភាបាទសភាបើនិយាយទៅសភាសហរដ្ឋអាមេរិកហ្នឹងគេបានទទួលណាគេបានគ្រប់គ្រងនឹងច្បាប់ហ្នឹងហើយច្បាប់ហ្នឹងនឹងចេញហើយតែច្បាប់ហ្នឹងគេនឹងបញ្ជូនទៅព្រឹកសភាហើយអញ្ចឹងយើងត្រូវតែតាក់ទងទៅព្រឹកសភារបស់យើងអ្នកស្រីលីសបឺតវ៉នហើយនឹងម៉ាគីហ្នឹងដើម្បីឲ្យគាត់ចូលរួមគ្រប់គ្រងនៅច្បាប់នោះដើម្បីបញ្ជូនទៅឲ្យលោកប្រធានាធិបតីសញ្ញេអានោះគឺថាសំខាន់ណាស់ពីព្រោះអីយើងឃើញហើយថាទៅទីជាតបតៃនៅស្រុកខ្មែរហ្នឹងត្រូវបានបាទ
អ្នកដឹកនាំធំធំមួយចំនួនបុកចោលបាត់ហើយម្ល៉េះគេចង់ឃើញថាបញ្ចឹងគេចង់រួញឲ្យនឹងគឺរដ្ឋាភិបាលនឹងពិនិត្យមើលម្ដងទៀតនៅក្នុងនឹងបើថាមិនចឹងទេគេអាចច្បាប់នឹងនៅវាចេញជាធរមានគឺដាក់ទោសទៅដល់ក្រុមគូសាហើយអ្នកដែលថាមន្ត្រីជាន់ខ្ពស់មួយចំនួននៅក្នុងជួរលោកថាដឹកនាំរបស់លោកហ៊ុនសែននឹងតែបានបំផ្លាញនៅណាលទ្ធិជាតិតែស្រុកខ្មែរនឹងអានឹងច្បាប់នឹងវាសំខាន់ហើយខ្ញុំជឿជាក់ថាក្រុមប្រឹក្សាក្រុងទាំង8នាក់រួមទាំងខ្ញុំ9នាក់ហ្នឹងគឺយើងនឹងគ្រប់តនៅការតុបតែងច្បាប់នឹងហើយនឹងថាយើងនឹងរួចឲ្យទៅប្រសិទ្ធភាពរបស់យើងនឹងគឺលោកទទួលស្គាល់ហើយអញ្ចឹងវាមានចំនួនដែលថាជាផ្លូវការនឹងធំដើម្បីយើងរុញតើឲ្យប្រធានប្រិយសិង្ហែបាទបាទលោកវាសនាតើមានការគ្រប់គ្រងពីពលរដ្ឋខ្មែរអមេរិកាំងជាពិសេសពលរដ្ឋខ្មែរនៅទីក្រុង Lowell ហ្នឹងមានការគ្រប់គ្រងប៉ុណ្ណាដែរដើម្បីឲ្យច្បាប់នេះចេញកាន់តែឆាប់រហ័សនោះបាទបងប្អូនខ្មែរនៅមិនមែនតែទីក្រុងខ្មែរទេយើងដឹងហើយគឺថានៅក្រៅប្រទេសហើយក្នុងប្រទេសក៏ចឹងដែរគឺថាសោកស្ដាយណាស់ដែលថាការបោះឆ្នោតកន្លងទៅនេះគឺថាទៅកើតឡើងដែលថាវាអត់មានទេថាវាគ្មានវាអត់ស្របសោះវាថាបើនិយាយទៅគឺថាវាបៃលុកបៃលោច្បាប់គឺថាការបោះឆ្នោតនឹងគឺថាខ្លាំងខ្លាយហ្មងតែបើការបោះឆ្នោតខ្លាំងខ្លាយរដ្ឋាភិបាលក៏ខ្លាំងខ្លាយហើយប្រជាពលរដ្ឋនឹងចង់ឃើញទោះបីជាលោកនៅក្រៅប្រទេសក៏ដោយមិនថាបងប្អូននៅក្នុងប្រទេសក្រៅប្រទេសក៏ដោយគឺចង់ឃើញថាការបោះឆ្នោតនោះសេរីយុត្តិធម៌ហើយត្រឹមត្រូវហើយយើងឃើញគឺអត់ឃើញសព្វថ្ងៃថាការឡើងគឺថាយើងអត់ឃើញទេបាទយើងអត់ឃើញថាត្រឹមត្រូវយុត្តិធម៌ទេណាប្រហែលហ្នឹងគឺយើងចង់ឲ្យមានការបោះឆ្នោតមួយដែលត្រឹមត្រូវយុត្តិធម៌អញ្ចឹងបានយើងខាងក្រៅហ្នឹងគឺយើងគ្រប់គ្រងទាំងអស់គ្នារបស់បងប្អូនខ្មែរទាំងនៅជាពិសេសនៅរដ្ឋជាមាសសេតហ្នឹងគឺថាគេគ្រប់គ្រងពីព្រោះអីគេចង់ឃើញថាឲ្យស្រុកហ្នឹងគឺថាខ្លាចជាប្រទេសមួយដែលដើរតាមនៅលទ្ធិប្រជាធិបតេយ្យបាទបាទអរគុណលោកវាសនាសំណួរមួយទៀតរបស់ខ្ញុំចង់ដឹងថាដោយសារលោកហ៊ុនសែនបានព្យាយាមឆ្លៀតឱកាសឆ្លៀតពេលនិយាយចំទៅគណៈដែលសហរដ្ឋអាមេរិកមិនទាន់អនុម័តច្បាប់ HR លេខ5754នេះដែលដាក់ទណ្ឌកម្មដល់មន្ត្រី17រូបនៃរបបរបស់លោករួមទាំងរូបលោកនិងកូនកូនរបស់លោកផងនោះហើយច្បាប់នេះមិនទាន់ចេញផ្លូវការដល់អនុម័តដោយព្រឹទ្ធសភានិងចុះហត្ថលេខាដោយលោកប្រធានាធិបតី Donald Trump ថាតើក្រមពលរដ្ឋខ្មែរអមេរិកនឹងជំរុញបែបណាទៀតដើម្បីធ្វើយ៉ាងណាឲ្យច្បាប់នេះអនុវត្តឲ្យបានអនុម័តឲ្យបានមុនពេលដែលលោកហ៊ុនសែនចង់មកចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះបាទបាទចុងខែកញ្ញាគឺនិយាយទៅច្បាប់នឹងយើងស្នើយើងនឹងខំព្យាយាមរុញទៅឲ្យប្រសិទ្ធភាពរបស់យើងនឹងគាត់អនុម័តតែតាំងច្បាប់ទទួលច្បាប់ដែលសភាគេរៀបចំនឹងរហូតពេលណាប្រឹក្សាភិបាលធ្វើហើយនឹងខ្ញុំជឿថាលោកនាយរដ្ឋមន្ត្រីនឹងមិនចាំយូរទេអញ្ចឹងយើងសង្ឃឹមណាស់តែទោះបីជាថាយ៉ាងណាវិញគឺលោកនាយរដ្ឋមន្ត្រីមកនឹងគឺគេវាស់ដីឲ្យដើរបាទព្រោះនៅយើងនៅទៅអង្គការសហជីវិតនឹងក៏គេវាស់ដីឲ្យដើរដែរបាទបាទជាចុងក្រោយតើលោកមានពាក្យបញ្ជាក់អ្វីផ្ដាំផ្ញើដល់ពលរដ្ឋខ្មែរនៅក្នុងស្រុកដែលកំពុងទទួលរងនៅការដាក់ទណ្ឌកម្មឬក៏ការគាបសង្កត់ពីរបបលោកហ៊ុនសែននេះទេបាទខ្ញុំសង្ឃឹមចេះថាបងប្អូនតើត្រូវតែសង្ឃឹមពីព្រោះអីគឺថាទោះបីជាការបោះឆ្នោតបៃលុកបៃលោណាខ្លាំងខ្លាយនឹងកើតឡើងក៏ដោយហើយប្រហែលជារៀបចំរដ្ឋាភិបាលខ្លាំងខ្លាយក៏ដោយគ្រូវាមិនយឺតទេក្នុងខ្លាក្នុងការថាប្រសិនណាជាគេដាក់សម្ពាធណាយុសរុបអមរិកលក្ខណៈគេដាក់សម្ពាធខ្លាំងដល់រដ្ឋាភិបាលទៅតែត្រឡប់មកពិភាក្សានិយាយគ្នាវិញជាមួយនឹងគណៈប្រជាដើម្បីដោះស្រាយរឿងប្រទេសជាតិឲ្យជាប្រវត្តិនឹងក៏ដល់លោកបានរួចនៅក្រោមលទ្ធិមួយដែលគ្រប់ចិត្តមនុស្សណាបាទហ្នឹងសំខាន់ណាស់បាទបាទអរគុណលោកនួនវាសនាច្រើនដែលបានចូលរួមតាមទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាលោកបាទបាទអរគុណអរគុណបងប្អូនជម្រាបលាបងប្អូនទាំងអស់គ្នាបាទអរគុណបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី